โอเคបាទសូមជម្រាបសួរជួបគ្នាសារជាថ្មីម្ដងទៀតតទៅជាមួយនឹងកម្មវិធីបន្ទាប់ក្រោយពីយើងបានជួបគ្នាជាមួយនឹងវគ្គជាច្រើនជា20វគ្គបាទដែលយើងបានសិក្សាអំពី Accounting Junior អញ្ចឹងនៅក្នុង Accounting Junior ដែលខ្ញុំបានចាយរំលែកជា20វគ្គកន្លងមកនេះគឺតទៅជាមួយនឹងទฤษฎីសព្វសាទដែលនៅក្នុងនោះគឺមានឧទាហរណ៍ទូទុយមួយចំនួនដើម្បីតទៅបានវីដេអូថ្មីៗនៅក្នុងពេលខាងមុខទៀតនោះសូមចុចលឿនពាក្យ Subscribe ហើយរួចចុចនៅលើរូបកណ្ដឹងអញ្ចឹងនៅក្នុងថ្ងៃនេះបាទហើយចាប់ពីវគ្គនេះតទៅគឺយើងនឹងបាននិយាយគ្នាអំពី accounting junior តដែលបន្ទាប់យយើងសំដៅទៅលើការ practice ទៅលើអីសិក្សាមួយចំនួនអញ្ចឹងយើងបានយក theory ដែលភ្ជាប់គ្នាជាមួយនឹង exercise អញ្ចឹងជាការចាប់ផ្ដើមគឺខ្ញុំសូមរំលឹកពី accounting junior របស់យើងដែលយើងបានរៀនជាច្រើនចំណុចដែលខ្ញុំបានចាប់ផ្ដើមពីចំណុច accounting manual អញ្ចឹងនៅក្នុង accounting manual នេះ គឺយើងបាននិយាយគ្នាអំពីវគ្គទូទៅបាទគឺតាំងពី9ចំណុចធំធំដែលយើងបានសិក្សាជាមួយគ្នាអញ្ចឹងខ្ញុំគ្រាន់តែសូមរំលឹកបន្តិចថាតើ accounting journal ឬមួយ accounting cycle នោះគឺយើងបានសិក្សារួចហើយប៉ុន្តែមុននឹងចាប់ផ្ដើមទៅលើ practice ទៅលើលំហាត់អញ្ចឹងខ្ញុំសូមចាប់ផ្ដើមចែករំលែករំលឹកបាទឡើងវិញបន្តិចតកតងជាមួយនឹងចំណុចសំខាន់ៗដែលយើងត្រូវសិក្សាជាមួយនឹងគ្នាអញ្ចឹង អ្នកនរអរគនអាចមើលទៅមើលនៅមេរៀនទฤษฎីទាំងអស់ដែលនៅក្នុង Accounting Junior បាទដែលយើងបានសិក្សាដែលខ្ញុំបានថតបានបង្រៀនអ្នកនរទាំងនេះជាង20វគ្បាទទាំងអស់នឹងឯងអញ្ចឹងនៅក្នុងជាង20វគ្ដែលយើងរៀនទាំងអស់នឹងឯងគឺ20 24វគ្បាទអញ្ចឹងនៅក្នុង24វគ្ដែលយើងបានរៀនជាមួយគ្នានេះខ្ញុំគិតថានឹង cover ចំណុចទាំងអស់ នៅលើមេរៀននឹងតែម្ដងហើយបើសិនមានចំណុចណាមួយដែលមានបញ្ហាចំណុចណាមួយដែលមិនយល់បាទនៅក្នុង YouTube channel របស់ខ្ញុំបាទគឺសូមឲ្យទៅទៅឆែកមើលនៅក្នុង YouTube channel ឬមួយ comment នៅវគ្គវីដេអូណាមួយដែលអ្នកនរគ្នាមិនយល់ពីវគ្គនីមួយៗនោះពេលនោះអ្នកនរគ្នាអាចនឹងសួរខ្ញុំនៅចំណុចនឹងបានហើយខ្ញុំក៏អាចបកស្រាយជួយអ្នកនរគ្នាវិញថាតើចំណុចនេះគឺយើងចង់និយាយពីអ្វី ឲ្យឲ្យបានស៊ីចម្រៅនៅលើខមមិនរបស់ Facebook របស់ខ្ញុំក៏ដូចជានៅក្នុង YouTube channel របស់ខ្ញុំបាទអញ្ចឹងយើងបាននិយាយគ្នានេះហើយការពី20វគ្គជាងដែលយើងបានសិក្សាពីទฤษฎីនោះគឺទី1គឺយើងតកតជាមួយនឹង software document បាទអញ្ចឹងយើងមើលទី2គឺតកតជាមួយនឹង transition analysis អញ្ចឹងមានន័យថាយើងវិភាគទៅលើប្រតិបត្តិការទាំង lain បាទទី3គឺយើងនិយាយគ្នាអំពី record journal បាទនៅក្រៅពីយើងវិភាគនៅលើប្រតិបត្តិការហើយយើងបានបានយើងចុះទៅក្នុង record journal បាទបន្ទាប់មកទៀតគឺយើងនិយាយគ្នាអំពី post to ledger បាទក្រៅពីយើងធ្វើ record journal ហើយយើងក៏បានធ្វើ post to ledger អញ្ចឹងក្រៅពីយើងបានធ្វើ ledger ហើយនោះគឺយើងបានមួយយើងបង្កើតមួយគេហៅថា anajastic trial balance អញ្ចឹង anajastic trial balance នោះគឺសំដៅទៅលើ trial balance ដែលយើងមិនទាន់ធ្វើការកែតម្រូវនៅឡើយ បន្តបន្ទាប់ទៀតបាទយើងធ្វើការកែតម្រូវយើងហៅថា adjustments បាទឬមួយក៏អឺអឺអឺអវ័យអវ័យដែលយើងត្រូវការធ្វើហើយការពីរជំនន់ដែលយើងរៀនមេរៀននោះគឺយើងមាន3ចំណុចសំខាន់សំខាន់នៅក្នុងចំណុចមេរៀននៅកាលដែលយើងធ្វើ adjustments កន្លែងយើងធ្វើ adjustments បាទឬមួយក៏តាក់ទងជាមួយនឹង estimate បាទនៅក្នុងចំណុចអស់ហ្នឹងឯងបាទយើងនិយាយពីគ្នានិយាយពី prepayment និយាយគ្នាពី accrual និយាយពី defer អីផ្សេងៗតាក់ទងជាមួយនឹង estimate នៅក្នុងចំណុច អាចាស់ស្មននេះឯងដែលចំណុចអាចាស់ស្មននេះជាទូទៅគឺគេតែងតែធ្វើវានៅរឿងរាល់ចុងខែបន្ទាប់ពីយើងបានបិទការចោះបញ្ជីដែលកើតឡើងជារឿងរាល់ថ្ងៃហើយបន្ទាប់មកយើងបានអានអាចាស់ស៊ីទៀបិលិន1ក្រោយពីយើងបានអាចាស់អានអាចាស់ស៊ីទៀបិលិន1ពេលនោះឯងគឺយើងនឹងចាប់តាមធ្វើអាចាស់ស្មន entry ថាតើយើងគួរតែធ្វើអាចាស់ស្មន entry អីគេខ្លះបាទ អញ្ចឹងក្រោយពីយើងធ្វើ adjustment ឲ្យហើយបានយើងចាប់ដើមមានចូលអាចស៊ីត្រីបាលិនអញ្ចឹងក្រោយពីយើងធ្វើអាចស៊ីត្រីបាលិននេះគឺ53ដូចជាត្រីបាលិននឹងឯងគឺវាចំក្រោយបំផុតហើយនៅក្នុងអាចស៊ីត្រីបាលិននេះអញ្ចឹងបានយើងអាចបង្កើតជា financial reporting បានអញ្ចឹងនៅក្នុង financial statement គឺយើងបានសិក្សាពីចំណុច4នៅក្នុង financial statement គឺទី1គឺតកតងជាមួយនឹង income statement ទី2 balance sheet ទី3គឺ cash flow និងទី4គឺ statement of owner's equity បាទអញ្ចឹងនៅក្នុងវគ្គទាំងអស់នឹងឯងបាទយើងបានសិក្សាហើយបន្តមកទៀតក្រោយពីយើងធ្វើ financial statement អីហើយបាទក្រោយពីយើងនេះហើយបានយើងធ្វើ closing temporary account អញ្ចឹងនៅក្នុង closing នេះក៏យើងបានរៀនដែរប៉ុន្តែខ្ញុំខំរំលឹកបន្តិចថាកុំឲ្យច្រឡំ បាទខ្ញុំរំលឹកហើយទៀតថ្មីម្ដងទៀតថា closing នេះគឺមិនមែនធ្វើរៀងរាល់ខែទេគឺយើងធ្វើ closing entry នេះគឺសម្រាប់បិទក្នុងមួយភីរៀត accounting period អញ្ចឹងនៅក្នុងមួយ accounting period គឺរៀងរាល់ដាច់ឆ្នាំនៅពេលដែលយើងបិទបញ្ជីចប់ឲ្យចប់នៅពេលដែលចាប់ផ្ដើមការរៃប៉តិឆែថ្មីសម្រាប់ accounting អានោះបានយើងធ្វើការបិទបញ្ជីឲ្យបានយើងចាប់ផ្ដើមការៃប៉តិឆែថ្មីមានន័យថា new accounting entry start up អញ្ចឹងសូមកុំច្រឡំអញ្ចឹងការដែលយើងធ្វើរបាយការណ៍ប្រចាំខែ ការបិទបញ្ជីប្រចាំខែអានឹងឯងមិនមែនជា closing accounting របៀបអញ្ចឹងទេគឺមានន័យថាក្រោយពីយើងធ្វើការ job uh, post data entry job អានឹងឯងយើងចាប់បានធ្វើបញ្ជីគណនេយ្យបាទដែលយើងមើលទៅលើ income statement យើងមើលទៅលើ balance sheet យើងមើលទៅឯផ្សេងផ្សេងហ្នឹងប៉ុន្តែអានឹងឯងគេហៅថាការបិទបញ្ជីប្រចាំខែមិនមែនមានន័យថាយើង close temporary account ទេ close temporary account មានន័យថាយើងបិទ income statement នឹងមូលហើយយើងប្រອດអានឹងចូលទៅក្នុងការិយបរិឆេទថ្មីមានន័យថាក្រោយពីយើងបិទមានន័យថាក្រោយពីយើងបិទគឺត្រីមាសបលិនរបស់យើងបាទនេះអត់អធិរបានឃើញហ្នឹងគឺលែងមាន PNL ហើយមានន័យថាលែងមាន revenue លែងមាន expense លែងមានខុសហើយនៅក្នុង post closings ត្រីមាសបលិនអញ្ចឹងនៅក្នុងកាល័យនេះបាទក្នុងចំណុចកាលែងដែលខ្ញុំចង់បង្ហាញទៀតងជាមួយនឹង close temporary account ឬហើយបន្ទាប់មក post the closing នេះគឺគឺធ្វើឡើងរៀងរាល់ពេលដែលដាច់ឆ្នាំជាទូទៅបាទនៅក្រោយពេលដែលបិទបញ្ជីចប់នៅពេលដែលក្រុមហ៊ុនទទួលស្គាល់នៅរបាយការណ៍រញ្ញធុរប្រចាំឆ្នាំរបស់ខ្លួនហើយគេចាប់ដំណើរការបរិឆេទថ្មីអញ្ចឹងគេធ្វើការបិទនៅក្នុងការបរិឆេទចាស់បាទអញ្ចឹងយើងមើលថានៅក្នុងចំណុចទាំងអស់នេះបាទខ្ញុំសូមលើកឡើងតិចថានៅក្នុងលំហាត់របស់យើងនេះ គឺខ្ញុំមិនបង្រៀននៅចំណុចខ្វែងខ្វាយនេះគឺដូចជា post to ledger អឺ anacystria balin បាទហើយនឹងអឺបាទអាចាស់ sitria balin អីនឹងផ្សេងផ្សេងហ្នឹងឯងបាទហើយនឹង financial statement គឺខ្ញុំមិនបង្រៀនទេលំហាត់បាទហើយនឹង posting criteria balin នេះក៏យើងក៏ខ្ញុំមិនមិនបង្រៀនដែរមូលហេតុដែលខ្ញុំមិនបង្រៀននៅក្នុងចំណុចនេះដោយអះអាងថា ទ oh exactly. no ីមួយនៅពេលដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមចេះពីសော့អដខ្យូមិន Transition Analysis Record in Journal ហើយមានន័យថាទាំងអស់នេះគឺអ្នកទាំងអស់គ្នានឹងចេះធ្វើវាហើយហើយទាំងអស់នេះទៀតដោយសារខ្ញុំមិនបង្រៀនដោយសារសម័យនៅក្នុងពេលបច្ចុប្បន្ននេះគឺជាសម័យដែលយើងប្រើប្រាស់ប្រព័ន្ធកុំព្យូទ័រទៅហើយអញ្ចឹងនៅក្នុងប្រព័ន្ធកុំព្យូទ័រនៅពេលដែលយើងប្រើប្រាស់ប្រព័ន្ធកុំព្យូទ័រនៅពេលដែលយើងបកកែចំណុចសော့អដខ្យូមិន Analyze Transactions បាទ Transition Analysis យើងរិកកត់ចូលក្នុងជំនូចឲ្យមានន័យថាចំណុចទាំងអស់នឹងឯងគឺជាចំណុចដែលអ្នកទាំងអស់គ្នាប្រើប្រាស់ប្រព័ន្ធកុំព្យូទ័រមកបាទទាំងអស់នេះឯងគឺវានឹងផ្ដល់លទ្ធផលឲ្យអ្នកទាំងអស់គ្នាឲ្យអញ្ចឹងនៅក្នុងចំណុចនេះគឺយើងមិនខ្ញុំមិនបង្រៀននៅចំណុចទាំងអស់នេះទេប៉ុន្តែពេលបច្ចុប្បន្ននេះខ្ញុំកំពុងតែស្វែងរកដៃគូមួយដែលអាចផ្ដល់ឲ្យខ្ញុំជាដំណុបចិត្តមួយនៅក្នុងការដែលខ្ញុំអាចប្រើ system accounting របស់គាត់នឹង ដើម្បីឲ្យ accounting ហ្នឹងគឺប្រើប្រាស់ទៅគឺចេញលទ្ធផលមកដូចជាអ្វីដែលយើងបានធ្វើនៅដៃអញ្ចឹងឥឡូវនេះគឺខ្ញុំកំពុងតែធ្វើកិច្ចសន្យាជាមួយនឹងដៃគូហើយខ្ញុំនឹងមានបង្ហាញជូនតទៅខាងក្រោយដោយនឹងមានបង្ហាញនៅវីដេអូដែលយើងត្រូវបង្រៀនដោយយកលំហាត់ជាក់ស្ដែងនេះទៅប្រើជាមួយនឹងជាមួយនឹង accounting systems អញ្ចឹងនៅពេលដែលយើងរៀនពី accounting system បាទក្រោយពីខ្ញុំបង្រៀនអ្នកទាំងអស់គ្នានៅចំណុច1 2 3នេះត្រឹម record journal នេះគឺអ្នកទាំងអស់គ្នានឹងនឹងនឹងរៀននៅលំហាត់ដែលយើងយកលំហាត់នេះទៅធ្វើនៅក្នុង accounting system អញ្ចឹងនៅពេលដែលយើងទៅធ្វើនៅក្នុង accounting system គឺយើងនឹងបានលទ្ធផលពីចំណុចទាំងនេះរហូតដល់ចុងក្រោយហើយអញ្ចឹងឯងត្រង់ចំណុចទាំងនោះនឹងដែលខ្ញុំមិនបង្រៀននៅក្នុងលំហាត់ទេបាទដោយឡែក សម្រាប់បងប្អូនទាំងឡាយបាទដែលបានសិក្សាជាមួយនឹងខ្ញុំបាទនៅពេលដែលយើងធ្វើ journal entry នេះបានហើយខ្ញុំជឿថាបងប្អូនក៏អាចមានលទ្ធភាពនៅក្នុងការយកពី journal នេះចូលទៅកាន់ ledger ចូលទៅកាន់អីផ្សេងៗដូចគ្នាដែរបើមិនជាបងប្អូនចង់ធ្វើឲ្យនឹងអីក្នុងលក្ខណៈមួយជា journal ដែលធ្វើឲ្យយកតបមកយើងចូលទៅក្នុង ledger ដែរបាទប៉ុន្តែដើម្បីកុំឲ្យខាតពេលសម្រាប់ការរៀនសូត្រគឺខ្ញុំមិនប្រព្រឹត្ត នៅលំហាត់នេះឯងដោយយកទៅបញ្ចូលទៅឲ្យលោហោដល់ចុងក្រោយទីគឺយើងប្រើប្រាស់ជាមួយនឹងប្រព័ន្ធកុំព្យូទ័របាទអញ្ចឹងជាការចាប់ដើមខ្ញុំគ្រាន់តែរំលឹកអ្នកទាំងអស់គ្នាបន្តិចខ្ញុំជឿថានៅពេលដែលយើងជួបគ្នាម្ដងនោះបាទគឺយើងនិយាយគ្នាអំពីសមីការគណនេយគឺ accounting equation ដែលយើងនិយាយគ្នាអំពី asset ស្មើជាមួយនឹង liability plus equity អញ្ចឹងនៅក្នុង asset បាទ ផ្សមាជាមួយ liability plus equity នេះគឺជាសមីការគណនាមួយដែលអ្នកទាំងអស់គ្នាចងចាំហើយអ្នកទាំងអស់គ្នាត្រូវតែរៀនទៅស្ទាត់ទៅមួយចំណុចទាំងអស់ហ្នឹងអញ្ចឹងនៅក្នុងចំណុចទាំងអស់នេះឯងដែលអ្នកទាំងអស់គ្នាត្រូវដឹងថាតា equity គឺវាបានមកពីណាបាទនេះគឺជារូបមន្តដែលយើងបានសិក្សារួចហើយគឺ owner's investment បាទដកជាមួយនឹង withdrawal បូកជាមួយនឹង revenue បូកជាមួយនឹង gain ដកជាមួយនឹង expense ដកជាមួយនឹង loss អញ្ចឹងនៅក្នុងកលៃហ្នឹងគឺជាសមីការគណនាមួយដែលបង្ហាញអញ្ចឹង equity កើនឡើងឬមួយថយចុះបាទកាលណាយើងនិយាយពីសញ្ញាបូកយើងនិយាយពីសញ្ញាដកយើងនិយាយគ្នាអំពីបូកនេះមានន័យថាអអ្វីដែលកើនឡើងអអ្វីដែលថយចុះអញ្ចឹងអអ្វីដែលធ្វើឲ្យ equity កើនឡើងគឺ owner investment អអ្វីដែលធ្វើឲ្យ equity ថយចុះគឺតកតងជាមួយនឹង owner withdrawal តកតងជាមួយនឹងអអ្វីដែលធ្វើឲ្យ equity កើនឡើងគឺ revenue equity កើនឡើងគឺតកតងមួយ gain ហើយនឹង equity ថយចុះគឺតកតងជាមួយនឹង expense ហើយតកតងជាមួយនឹង losses អ <Nee> ញ <of> <ici> <anye prosperity> ្ចឹងនៅក្នុងចំណុចនៅក្នុងចំណុចទាំងអស់នេះឯងគឺជាចំណុចដែលដែលដែលនៅក្នុងសមីការគណនេយ្យយើងបានសិក្សាហើយបាទអញ្ចឹងដោយឡែកខ្ញុំជឿថាអ្នកនរគ្នាក៏នៅចាំដែរតកតងជាមួយនឹងសមីការគណនេយ្យប៉ុន្តែជាផ្នែក corporate អញ្ចឹងនៅក្នុង corporate គឺយើងប្រើប្រាស់ពាក្យរៀងខុសគ្នាបន្តិចបាទគឺយើង paid in capital បូកជាមួយនឹង retained earning បាទអញ្ចឹងយើងមើលថាតា retain earning នេះគឺបានមកពីណាបានមកពី revenue បានមកពី gain បានបាទថយចុះដោយសារដក expand បាទសញ្ញាដកដកនេះគឺមានន័យថាការអ வை ដែលថយចុះហើយនឹងដក dividend មានថាគឺជាការធ្វើឲ្យ retain earning របស់យើងហ្នឹងគឺមានការថយចុះអូខេបាទឥឡូវនេះគឺយើងចាប់តាមលំហាត់មួយបាទដែលលំហាត់នេះគឺសំដៅទៅលើសម្រាប់ការគណនា អញ្ចឹងយើងបានដឹងថា asset <muchas> គឺទៅទៅស្មើជាមួយនឹង liability + owner equity បាទអញ្ចឹងនៅក្នុងនេះគឺយើងមាន asset <muchas> គឺ100,000 liability របស់យើង70,000ហើយនឹង owner equity របស់យើង30,000អញ្ចឹងសមីការតាំងពីនេះគឺបូកគ្នាត្រូវតែស្មើគ្នាបាទនេះគឺជាលំហាត់ទី1បាទអញ្ចឹងយើងមើលលំហាត់ទី2បាទគេថា if the if over a certain period the firm had net income of 10,000 the equation should be okay បាទបើសិនជាក្នុងម្ឡងពេលមួយនោះមានន័យថាយើងមានចំណូលរបស់វា10000អញ្ចឹងសមីការគណន័យវានឹងខ្លាយទៅជាខាងអាសិតវានឹងកើនឡើង110000 Liability របស់យើងគឺនៅ70000ហើយបន្តមក Owner Equity របស់យើងគឺនៅ40000បាទចុះយល់ថាបន្តមកទៀតប្រសិនណាបើ Over Tham បាទគឺ Net Loss របស់គាត់គឺ5000មានថាគាត់ខាត5000 អញ្ចឹងទោះតើសមីការគណនេយវាគួទៅយ៉ាងម៉េចវិញបាទនេះគឺវាឡើងមក105,000បាទ liability របស់យើងគឺនៅ70,000ហើយ owner equity នេះគឺថយចុះពី40មកនៅសល់35បាទអញ្ចឹងកាលនេះគឺជាចំណុចដែលមានការប្រែប្រួលទៅលើសមីការគណនេយបាទអញ្ចឹងគ្រាន់តែជាផ្នែកមួយនៃឧទាហរណ៍មួយទៅលើករណីដែលយើងបានឃើញនៅក្នុងច្រងចំណុចនេះ